គ្រាន់តែមានសកខាត់ទាំង5នេះនឹងជួយមេកប៊ុកអ្នកទាំងគ្នាដើរលឿនជាងមុននិងមានប្រសិទ្ធភាពខ្ពស់នៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃរបស់លោកអ្នកអូខេទៅតាមដានវីដេអូនេះខ្ញុំនឹងបង្ហាញថាវាជាសកខាត់អ្វីអូខេអនុញ្ញាតឲ្យខ្ញុំបាទបង្ហាញនៅក្នុងវីដេអូនេះអូខេអញ្ចឹងសកខាត់ទី1បើសិនជាបងប្អូនកំពុងតែបើកម្មវិធីជាច្រើននៅក្នុងពេលតែមួយបងប្អូនចង់បិទវានៅក្នុងពេលតែមួយទាំងអស់ហ្មងណាអញ្ចឹងអ្នកទាំងគ្នាអាចប្រើប្រាស់សកខាត់ដែលខ្ញុំបានបង្ហាញនេះបាននេះកម្មវិធីបិទកម្មវិធីទាំងអស់អញ្ចឹងបងចុចលើបិទកម្មវិធីទាំងអស់ហ្នឹងមកគឺកម្មវិធីហ្នឹងគឺវា quick ទាំងអស់តែម្ដងអញ្ចឹងជាសកខាត់ទី1អូខេអញ្ចឹង shortcut ទី2គឺបង្ហាញពីការប្រើប្រាស់អ៊ីនធឺណិតរបស់យើងអញ្ចឹងបងប្អូនចូល shortcut ទី2មកនេះកំណត់អ៊ីនធឺណិតអញ្ចឹងបងប្អូនចង់បង្ហាញពីព័ត៌មានអ៊ីនធឺណិតបងប្អូនអាច select ទៅលើបង្ហាញព័ត៌មានអ៊ីនធឺណិតដែលបងប្អូនប្រើនឹងបានចុច done មកបន្ទាប់មកអ្នកទាំងគ្នានឹងបានព័ត៌មាន Wi-Fi ដែលបងប្អូនភ្ជាប់នឹងហើយអញ្ចឹងនេះគឺឈ្មោះហើយនឹង IP address របស់វាអូខេអញ្ចឹងចំណុចទី2បងអាច test ល្បឿនអ៊ីនធឺណិតក៏បានចង់ចែករំលែកជា Wi-Fi ហ្នឹងជាលក្ខណៈ QR code មិនចាំបាច់យើង share ជា password ទៅឲ្យគេក៏បានដែរអញ្ចឹងខ្ញុំឧទាហរណ៍ share Wi-Fi ជា QR code ចុច done មកបន្ទាប់មកបងប្អូន Wi-Fi សម្រាប់ឈ្មោះ Wi-Fi របស់បងប្អូនអញ្ចឹងទៅខ្ញុំឧទាហរណ៍អូខេអញ្ចឹងខ្ញុំចុច done តោះមកវានឹងនេះហើយវា generate ជា QR អញ្ចឹងបងប្អូនអាច scan បានអញ្ចឹង Wi-Fi នឹងភ្ជាប់ direct auto អូខេអញ្ចឹងចូលដល់ចំណុចទី3បើសិនជាបងប្អូនចង់លាក់កម្មវិធីឬមួយក៏ folder នៅលើ desktop បងប្អូនអាចប្រើ shortcut ទី3បាននេះគឺលាក់និងបង្ហាញកម្មវិធី desktop អ្នកទាំងគ្នាអាចឃើញមក click គឺវាបាត់ហើយអញ្ចឹងគ្រាន់តែវាអត់សូទេគ្រាន់តែវាហាយអញ្ចឹងណាបើសិនជាបងប្អូនចង់ឲ្យវាបង្ហាញវិញបងប្អូនចុច line shortcut ហ្នឹងមកជាកម្មវិធីនឹងឡើងវិញមកវានឹងមកវិញហើយអូខេបងប្អូនអាចតែបានអូខេអញ្ចឹងចូលដល់ចំណុចទី4បើសិនជាបងប្អូនចង់ create QR code បងប្អូនត្រូវចូល website ញ៉ៃញ៉ៃច្រើនតាំងទៅគេបងប្អូនអាចប្រើប្រាស់ shortcut នៅលើ MacBook Watch អ្នកទាំងគ្នាបានអ្នកទាំងគ្នាចុច line shortcut មកនេះបង្កើត QR អូខេនៅក្នុងហ្នឹងវាមាននេះបើសិនជាបងប្អូនចង់ create ជាលក្ខណៈ website ក៏បានជា message ក៏បានជា email ក៏បានជាwireless network ក៏បានដែរអញ្ចឹងខ្ញុំឧទាហរណ៍ទៅលើ website មួយហ្នឹងហើយខ្ញុំ done បន្តមកនេះខ្ញុំឧទាហរណ៍ខ្ញុំចង់ដាក់ website អីគេខ្ញុំឧទាហរណ៍ Apple អញ្ចឹងទៅណាអូខេអញ្ចឹងមកខ្ញុំចុច done អញ្ចឹងវានឹង generate នេះ QR មួយអញ្ចឹងបងប្អូនគ្រាន់តែ scan QR ហ្នឹងបងប្អូនចូលទៅ website ដែលបងប្អូនចង់បង្ហាញគេហើយអញ្ចឹងងាយៗមែនទែនអូខេចូលដល់ចំណុចចុងក្រោយតាក់ទងជាមួយនឹង shortcut មួយហ្នឹងបងប្អូនអាច generate password ដោយប្រើប្រាស់ shortcut ហ្នឹងបានបងប្អូនចូលមក shortcut បន្ទាប់មកនេះចូលកម្មវិធីបង្កើតពាក្យសម្ងាត់អូខេបន្ទាប់មកនេះវានឹង generate code មួយឲ្យយើងនៅលើនេះហើយឬមួយក៏បងប្អូនចង់លុបសញ្ញាអីផ្សេងៗបងអាចប្រើប្រាស់ទៅតាមលក្ខខណ្ឌហ្នឹងផ្សេងអញ្ចឹងណាអូខេអញ្ចឹងខ្ញុំឧទាហរណ៍ងាយៗហ្មងទៅខ្ញុំ continue this password ព្រោះដោយសារខ្ញុំពេញចិត្តទៅលើ password ហ្នឹងហើយខ្ញុំចុច done អូខេអញ្ចឹងវានឹងលុបផ្ទាំងនេះហើយមានន័យថា password យើងបាន generate ហើយអញ្ចឹង password ហ្នឹងវានឹងលុបចោលនៅពេល5នាទីទៀតអញ្ចឹងបងប្អូនដើម្បីយើង copy បានបងប្អូនចាំអត់ចាំបាច់ធ្វើអីច្រើនទេបងចុច OK មកមានន័យថាវា copy ហើយអញ្ចឹងបងប្អូនអាចទៅផាសទៅលើកន្លែងណាមួយដែលបងប្អូនចង់ដាក់ទៅនេះខ្ញុំឧទាហរណ៍ខ្ញុំ control V មកខ្ញុំបាន password ហ្នឹងហើយអញ្ចឹងបងប្អូនអាចយក password ហ្នឹងប្រើទៅតាមតម្រូវការរបស់បងប្អូនបានអូខេអញ្ចឹងវីដេអូនេះបានបញ្ចប់ហើយតើអ្នកទាំងគ្នាយល់យ៉ាងម៉េចដែរហើយវីដេអូនេះគឺបាន overcome ឡើងដោយហាង One Click គឺគាត់មានលក់ MacBook គ្រប់ series គ្រប់ប្រភេទអញ្ចឹងបងប្អូនអាចទំនាក់ទំនងហាង One Click បានអូខេអញ្ចឹងជាចុងក្រោយសូមអរគុណបាយបាយ